នរណាថាសក់ខ្មៅសឹកទៅដូចគ្នាសក់ខ្មៅដែលស្អាតពិតប្រាកដត្រូវតែភ្លឺរលាបរលោងជាងទន់ជាងដោយសាច់សៀលម្លឹកសាញ់ប៉ុណ្ណោះព្រោះមានសារធាតុបំប៉នពីពុតខ្យងនិងសារ៉ាយខ្មៅក្នុងទឹកសាប៊ូជ្រាបចូលទៅថែបំប៉នសក់ខ្មៅឲ្យភ្លឺរលាបទន់រលោងស្អាតដូចធម្មជាតិតាមស្ត្រីទូទាំងទ្វីបអាស៊ីផ្ដោមកប្រើរូបមន្តសក់ខ្មៅលំដាប់ថ្នាក់លេខ1នេះចុះអ្នកវិញបានសាកល្បងហើយឬនេះ Sunseal Black Shine